ាធំម៉ងនាំមកនៃការជប់ជុំមិនធ្លាប់មានពីមុនម៉ងទទួលបានធំអស់ស្ទះពីគម្រោងប្រចាំសប្តាហ៍ Smart ធំម៉ងចំណាយ1ដុល្លារទទួលបាន666ដុល្លារសម្រាប់ទេផ្ញើសារនិងអ៊ីនធឺណិតដើម្បីភ្ជាប់គម្រោងចុចផ្កាយ13 33ត្រង់ជ្រុង Smart ជីវិតរស់រវើក